សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកអុកញ៉ាចិត្តធរដួងឆាយបានប្រគល់កាដូមួយគ្រឿងជូនឪពុករបស់សិលីហើយដូចអ្វីដែលលោកបានសន្យាកាលពីប៉ុន្មានថ្ងៃមុននេះឪពុករបស់សិលីបានគូគំនូរដោយផ្ទាល់ដៃជាកាដូជូនលោកអុកញ៉ាដួងឆាយដើម្បីតាំងគេហដ្ឋានថ្មីរបស់លោកបន្ទាប់ពីឪពុកសិលីបានជូនកាដូដល់លោកអុកញ៉ារួចមកលោកអុកញ៉ាក៏បានបង្ហោះសារមួយថានឹងជូនជាកាដូដល់ឪពុករបស់សិលីវិញនោះគឺម៉ូតូមួយគ្រឿងហើយពេលនេះដែរមិនខុសការសន្យាមុននេះបន្តិចលោកអុកញ៉ាចិត្តធរដួងឆាយបានប្រគល់ម៉ូតូមួយគ្រឿងជូនឪពុកម្ដាយរបស់ក្មេងប្រុសសិលីដើម្បីទុកដឹកកូនទៅសាលាអ្វីដែលរំភើបចិត្តលើសពីនេះទៀតនោះគឺលោកអុកញ៉ាដួងឆាយក៏បានសន្យាជួយគ្រប់គងក្មេងប្រុសទាំងពីរនាក់បងប្អូនដែលចេះច្រើនភាសានេះឲ្យបានរៀនចប់មហាវិទ្យាល័យផងដែរគួររំលឹកផងដែរថាកុមារថុយសលីបានធ្វើឲ្យគេចាប់អារម្មណ៍ជាខ្លាំងនៅក្នុងប្រព័ន្ធអ៊ីនធឺណិតមិនថាជាបណ្ដាញសង្គម Facebook TikTok ទេថែមទាំងនៅបណ្ដាញសារព័ត៌មានក្នុងស្រុកជាច្រើនសារព័ត៌មានចិនថៃម៉ាឡេស៊ីនិងសហបុរីនិងធ្លាយទៅដល់ website ល្បីលំដាប់ពិភពលោកNangaki ផងដែរចាដូចអ្វីដែលលោកបាននិយាយហើយពេលនេះលោកអុកញ៉ាចិត្តធរដួងឆាយបានប្រគល់នៅកាដូជាម៉ូតូមួយគ្រឿងជូនដល់ឪពុករបស់សិលីហើយបន្ទាប់ពីឪពុករបស់សិលីបានជូននៅរូបគំនូរមួយផ្ទាំងដល់លោកអុកញ៉ាយើងដឹងហើយថាប្អូនប្រុសសិលីត្រូវបានលោកអុកញ៉ាដួងឆាយជួយគត់គង់ការរៀនសូត្ររបស់ប្អូនរហូតទៅដល់ចប់មហាវិទ្យាល័យលោកពិតជាមានទឹកចិត្តល្អប្រពៃមែនទែនឲ្យតែឃើញមនុស្សណាលំបាកឲ្យតែឃើញក្មេងដែលមានសមត្ថភាពលោកតែងតែជួយនិងផ្ដល់នូវទំនុកបម្រុងជានិច្ចចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាសូមអរគុណសូមគោរពលា